តោះជំរាបសួរបងប្អូនក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំបាទមកលាយចំណីមាន់ស្រែរបស់យើងបងប្អូនបែបធម្មជាតិបងប្អូនគឺយើងមានតកួនរបស់យើងបងប្អូនតកួនហើយយើងយកមកហាន់ឲ្យវាទូចៗចឹងណាបងប្អូនហើយក្នុង YouTube ទាំងអស់គ្នាបងប្អូនមើលហាន់ទូចៗបន្ទាប់ពីយើងបានហាន់ហើយយើងបានដាក់ស្រូវរបស់យើងបងប្អូនទាំងអស់គ្នាបានដាក់ស្រូវហើយយើងបានដាក់ទូក្នុងមួយចានបងប្អូនទាំងគ្នាមាននិយាយខ្ញុំធ្វើនេះលក្ខណៈមន់បានប្រហែលជាខ្ទង់ជា10ក្បាលទេបងប្អូនគឺមានទាខ្លះមន់ខ្លះអញ្ចឹងទៅឥឡូវនេះដែលបាយរបស់យើងបាយដែលយើងសល់អញ្ចឹងណាបងប្អូនខ្ញុំចាវាយើងយកមកលាយមួយគ្នាតឲ្យវាចូលគ្នាអញ្ចឹងណាបងប្អូនទាំងគ្នាឥឡូវយើងបានចាក់ហើយអស់បាន4មុខបងប្អូនមានគួនរបស់យើងស្រូវបន្ទក់ហើយនឹងបាយទៅសល់ហើយកុំភ្លេចឲ្យសោះគឺអំបិលបងប្អូនទាំងគ្នាអំបិលគឺវាមានកាល់ស្យូមល្អខ្លាំងមែនទែនយើងដាក់អំបិលហ្នឹងទៅវាចាប់វាប្រៃអញ្ចឹងណាប្រៃទៅវាក៏បានផឹកទឹកច្រើនហើយវាបានសុខភាពវាល្អអញ្ចឹងណាបងប្អូនហើយវាបានផឹកទឹកច្រើនបន្ទាប់នឹងទៀតយើងដាក់ទឹកមកទឹកខ្ញុំដាក់មកសមរម្យបានហើយបងប្អូនមកអាចទាំងលាយបានកុំឲ្យវាគោកពេកឬក៏វារាវពេកដាក់មកល្មមអញ្ចឹងណាតទៅយើងបានដាក់ហើយយើងដើមកូរលាយគ្នាច្បល់ឲ្យសព្វទាំងអស់អញ្ចឹងណាបងប្អូនវាចូលគ្នាដាក់ឲ្យវាស្មូតទាំងអស់អញ្ចឹងណាតទៅយើងបានលាយហើយកូរចុះកូរឡើងអញ្ចឹងណាបងប្អូនកូរឲ្យសព្វអស់ហើយវាចូលច្បល់ចូលគ្នាអញ្ចឹងណាបងប្អូនខ្ញុំយូរតិចច្បល់កាន់តែយូរកាន់តែល្អវាចូលគ្នាអញ្ចឹងណាបងប្អូនហើយបងប្អូនទាំងអស់គ្នាក្នុង YouTube ទាំងអស់គ្នាកុំភ្លេចចុច Subscribe សញ្ញាកណ្ដឹងម្នាក់មួយបងប្អូនដល់ខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូឬក៏អីទៀតហើយមកចូលចំណីមាន់របស់យើងវិញនេះមាន់ស្រែរបស់យើងហើយមាន់បានរយៈពេលដូចជា2ខែជាងបងប្អូន2ខែគឺធំដែរគឺមកគួរសមដែរខ្ទង់1គីឡូជាងបងប្អូន1គីឡូ2ខាំ1គីឡូ3ខាំអញ្ចឹងបងប្អូនតែឥឡូវយើងបានមកដល់កន្លែងមាន់ស្រែរបស់យើងហើយយើងយកមកដល់គឺនេះព្រឹកមកដល់កន្លែងធុងមាន់ភ្លាមគឺមកដល់គឺចូលចិត្តហ្មងតែម្ដងបងប្អូនណៃហ្នឹងហើយយើងបានដាក់នឹងម៉ូតូឲ្យវាចឹកបងប្អូនអរគ្នាទស្សនាមើលទីវាចឹកសិនបងប្អូនអរគ្នា